មិនថាប្រវត្តិរស់នៅរបស់គេពោពេញទៅដោយអំពើអាក្រក់យ៉ាងណាស៊ីណាផឹកស្រាគ្រឿងញៀនលេងល្បែងបោកប្រាស់អ្នករតីស៊ីលុយចងកាស៊ីលុយក្មេងកំព្រាអត់ទៅធ្វើហាជីខណៈពេលដែលខ្លួនមានលទ្ធភាពគ្រប់យ៉ាងបោកបង់សាឡាតអត់ពាក់ហ៊ីជាបធ្វើអាក្រក់ដាក់អពងបដៃនិងអំពើអាក្រក់ជាច្រើនផ្សេងទៀតប្រសិនបើគាត់ទៅរកអល់ឡោះស៊ុបហានាហ៊ូវតាឡាដោយការតាំងចិត្តពិតប្រាកដដឹងកំហុសតូបាត់សារភាពទោសកំហុសដល់ស្មោះសរចំពោះអល់ឡោះស៊ុបហានាហ៊ូវតាឡាទ្រង់នឹងអភ័យទោសឲ្យគាត់នៅរកកំហុសឆ្គងដែលបានសាងប្រវត្តិដ៏ខ្មៅងងឹតរបស់គាត់អល់ឡោះស៊ុបហានាហ៊ូវតាឡាទ្រង់នឹងកែប្រែទៅជាសរកែប្រែទៅជាមនុស្សល្អវិញសម្អាតខ្លួនគាត់ស្រឡាញ់គាត់ត្រឡប់គាត់ឲ្យខ្លាយជាមនុស្សដែលមានពន្លឺក្នុងជីវិតរស់នៅបងប្អូនអ៊ីស្លាមជាទីស្រឡាញ់តែតូបាត់ចំពោះអល់ឡោះស៊ុបហានាហ៊ូវតាឡាជាកាតព្វកិច្ចជាប្រការវចិបរាល់អ្នកមូស្លីមទាំងអស់ដែលត្រូវធ្វើពេលមានអំពើបាបភ្លាមភ្លាមមិនអនុញ្ញាតឲ្យពញាពេលនោះទេមិនថាអំពើអាក្រក់នោះទូចឬក៏ធំឡើយត្រូវតូបាត់ចំពោះអល់ឡោះស៊ុបហានាហ៊ូវតាឡាម្ដងហើយម្ដងទៀតម្ដងហើយម្ដងទៀតមិនថាអ្នកធ្លាក់ក្នុងស្ថានភាពបែបណាទេព្រោះវាជាផ្លូវនាំអ្នកទៅរកភាពជោគជ័យព្រោះវាជាផ្លូវបើកទំព័រថ្មីនៃឆាកជីវិតរស់នៅរបស់អ្នកនៅក្នុងទុនយ៉ានេះហើយកុំអស់សង្ឃឹមជាដាច់ខាតអល់ឡោះស៊ុបហានាហ៊ូវតាឡាទ្រង់ដឹងពីកំហុសរបស់អ្នកពេលនេះអល់ឡោះស៊ុបហានាហ៊ូវតាឡាទ្រង់មានព្រះបន្ទូលថាអ៊ុលយ៉ាអ៊ីបាឌីយ៉ាលឡាហ្ស៊ីណាអ៊ិស្រាហ្វូអាឡាអង្ហ្វូស៊ីហ៊ឹមឡាតកណាទូមិនរ៉ហ្មាទីឡាអ៊ីណាឡោហ៊យ៉ាហ្វីរុស៊ុនូបជាមីអាអ៊ីណហ៊ូហ៊ូវ៉ាលហ្គហ្វូរុររ៉ហ៊ីមអោមនុស្សទាំងអស់ដែលបំពេញលើខ្លួនឯងចូលពុនអ្នកកំអស់សង្ឃឹមចំពោះក្តីមេត្តាករណារបស់អល់ឡោះស៊ុបហានាហ៊ូវតាឡាឲ្យសោះពេលប្រកបណាស់អល់ឡោះស៊ុបហានាហ៊ូវតាឡានឹងអភ័យទោសរាល់កំហុសទាំងអស់ពេលប្រកបណាស់ទ្រង់ជាម្ចាស់មហាអភ័យទោសនិងមហាអនុសរឡាញ់